à lấy đòn bật tê cao sang kìm sai gió sang đẹp hiệp cá bị môn hát sai gió sang đẹp hiệp thế sai gió pi bị chia tập tay thằng sơn bờ Reporter Studio miễn tờ tù phần lật video cổ bà phết, TV Commercial, Studio Rental, miễn tờ tù bằng riêng, nâng sai bà tốt cổ cảm vị thi cầm rật HD, đồng lạc bằng tộp thọt xâm lên nâng mini TV Studio, tờ tù bằng ra xe vát đồng lạc ổ bà có Studio. Tùm nẹ tùm nông lệch tù đô sắp, nâng Telegram tam rực dạng lệch xôn 0 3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 
ពីមុនអត់ស្អីយោសន្តិភាពទេស្អីយោពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដល់ឥឡូវអាសិទ្ធិមនុស្សក៏បាត់អាប្រជាធិបតេយ្យក៏អស់អាមនុស្សក៏ងាប់ហើយយើងនៅទីនេះយើងយកចិត្តទុកដាក់អាទិភាពកំពូលរបស់យើងគឺសន្តិភាពដើម្បីអីដើម្បីធានានៅសិទ្ធិរស់រានមានជីវិត បើសិទ្ធិរស់រានមានជីវិតហើយគឺសិទ្ធិបច្ចេកមតិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សត្រូវបានធានាបើងាប់ហើយតើបានធានាអីទៀតអញ្ចឹងប្រមាណថ្ងៃនេះបងប្អូនយើងធ្វើអត្ថាធិប្បាយណានៅពេលដែលប្រធានាធិបតីអុយក្រែននិយាយថាអត្ថិភាពកំពូលគឺសន្តិភាពប៉ុន្តែកម្ពុជាបានយកចិត្តទុកដាក់លើរឿងសន្តិភាព ជាង 20 ឆ្នាំហើយហើយបើយើងពិតទៅគឺថាយើងបានប្រឹងប្រែង 40 ឆ្នាំជាងដើម្បីតែសន្តិភាពមួយនេះតែយើងបដិបដោយឲ្យមនុស្សមកក្រុមបំផ្លាញសន្តិភាពយើងបាទឥឡូវការចាក់ស្រែងបានកើតឡើងនៅអ៊ុយក្រែនការចាក់ស្រែងបានកើតឡើងនៅអ៊ីរ៉ាក់ កើតឡើងនៅលីប៊ីកើតឡើងនៅយេម៉ែនដែលកំពុងបន្តប៉ុន្តែឥឡូវនេះបានកើតឡើងនៅអឺរ៉ុបតែប្រោតប្រទេសនៅអឺរ៉ុបទោះបីមិនតន់ទទួលការវាយប្រហារក៏កំពុងតែផ្ដោតការយកចិត្តទុកដាក់នៅសន្តិសុខសន្តិភាពនៅអឺរ៉ុបនៅអឺរ៉ុបអញ្ចឹងទេក៏សង្ឃឹមថាអ្នកខាងក្រៅ ដែលមើលឃើញអំពីការយកចិត្តទុកដាក់នៃនយោបាយផ្ដល់អាទិភាពកំពូលទៅលើបញ្ហាសន្តិភាពក៏ត្រូវតែយល់ពីយើងផងដែរពោះកុំចាំបាច់មានសង្គ្រាមហើយចាំប្រាប់ធ្វើម៉េចឲ្យមានសន្តិភាពហើយបើសង្គ្រាមហើយបើសិនជាឲ្យផ្ទុះហើយណាលើកនេះប្រហែលជាគ្មានហ៊ុនសែនធ្វើនយោបាយជាលើកទី 2 ទេអត់មានអ្នកដែលធ្វើអាធនអី 3 ខ 3 ខតទៀតចងចាំមកកន្លែងនោះការថោះត្រូវតិចតួចនិយាយគ្នាប៉ុន្តែតម្រូវការនៅក្នុងសង្គមវាតែងមានបញ្ហានេះបញ្ហានោះកើតឡើង ប៉ុន្តែបញ្ហានោះវាទាមទារឲ្យយើងអត់ធ្មត់ដោះស្រាយតាមផ្លូវសិលធម៌ក្តីតាមផ្លូវច្បាប់ក្តីប៉ុន្តែកុំស្អីឡើងគឺមកចាប់ហ៊ុនសែនអំពាវនាវឲ្យកម្លាំងប្រាវុធបែកចុងកណ្ដុងមកបាញ់ហ៊ុនសែន อันนั้นไสอําเภอเดิมมีสังคริมอ่าอึ้งจังเตนៅតែឯងនោះទៅនៅតែឯងនោះទៅទៅជាឧទាមក្រៅច្បាប់នោះទៅតែបើឧទាមក្នុងក្រៅច្បាប់នៅក្នុងប្រទេសអ្នកមិនអាចរត់រួចទេព្រោះស្រុកឥឡូវអត់មានកន្លែងជំរកទេពីដើម
Vì đám miền chủ rộng, vì miền khoai cả hôm phong, miền khoai khiêu phong, miền khoai xo phong. Để rất là miền bà đạp bà bụt, ta ta khó ấy, rút ta chôl khả nồng, ta lỡ hát miền đi, hát miền đi.